ចៅពេលឃើញមុខម៉ាក់យាយចឹងខ្លាចអត់ចៅ ខ្លាចអត់កូន អត់ អត់ទេ ហិញអត់ខ្លាចទេមុខមុខមុខស្អាតហើយកូនស្អាតអត់ ស្អាត ម៉ាក់យាយកែទៅស្អាតអត់ ស្អាត អូរាជនីថាស្អាតថាម៉ាក់ឯងកែទៅស្អាតអត់ខ្លាចទេសំបីតកូនខ្ញុំហ៎អត់ខ្លាចទេឃើញមុខម៉ាក់កែឲ្យប្លែកនៅក្រៅក្មេងអត់កូន ក្មេង អូឃើញហ៎ពេញបីប៉ិតប៉ិត អត់បានមកចូលទេនិយាយប៉ិតប៉ិត និយាយប៉ិតប៉ិតទៀតរាជនីថានិយាយប៉ិតប៉ិតម៉ាក់យាយស្អាតហើយអើយម៉ាក់យាយមកពីកំពង់ចាមអើយទៅវិញថ្ងៃហ្នឹងមែនម៉ាក់ ទៅថ្ងៃហ្នឹងវិញកូនហើយ អូ 2ថ្ងៃទៀតមកត្រឡប់មកទៀត ពីរថ្ងៃទៀតត្រឡប់មកវិញកាត់ចេះហ្មងបងប្អូនបក កាត់ចេះ បងដឹងស្អាតហើយទឹកអប់ UV បងប្អូនណាជាប់បានរហូតដល់8ម៉ោងហើយបើនិយាយពីតម្លៃវិញគឺសមរម្យខ្លាំងមែនទែនមានទាំងក្លិនបរោះមានទាំងក្លិននារីហើយបើក្លិនវិញគឺក្រអូបឈ្ងុយឈ្ងប់បើនារីនារីបាញ់ទៅគឺលក្ខណៈថាដើរចិត្តគេអីតាមហ្មងបើថាបរោះបរោះបាញ់អីគឺដេញហ្មងស្រីស្រីដេញអីអញ្ចឹងណាហើយពីក្លិននេះខ្ញុំទិញឲ្យប្តីខ្ញុំមួយខ្ញុំប្រើខ្លួនឯងផ្ទាល់ហ្មងមុននឹងចេញទៅណាគឺខ្ញុំអត់ភ្លេចជាមួយនឹងទឹកអប់ UV ទេបងប្អូនដោយសារអីល្អប្រើក្លិនវាក្រអូបហើយជាពិសេសបងប្អូនតម្លៃវាគឺសមរម្យខ្លាំងមែនទែនអាតម្លៃធូរហើយសមរម្យហើយគុណភាពញាក់ហ្នឹងគឺខ្ញុំប្រើជាប្រចាំហ្មង អស់ទិញអស់ទិញដោយសារអីបងប្អូនក្លិនក្រអូបកុំឆ្ងល់ថាខ្ញុំនៅចិត្តគេមកតែក្លិនក្រអូបក្លិនអីអត់មានប្រើទឹកអប់រ៉េនអីទេនេះប្រើតែទឹកអប់ UV ទៅណាមិនអស់តម្លៃសមរម្យគុណភាពញាក់ហ្មងបងប្អូនឯងរកទិញតាមទីផ្សារបានឬមួយឆាតតែ page UV Cambodia។